ដល់ ហើយនៅខ្នងគេខ្នងជាង អូនេះ ហើយតែ បោះម្ដាយថ្លៃពុកម៉ែបងប្អូនថាបងប្អូនផងនេះគឺជាកូនសិស្សនៅសាលាដីក្រហមទឹកចិត្តរបស់គាត់គឺថ្លៃថ្លាណាស់សន្សំបានលុះដល់រយៈពេល1ឆ្នាំហើយអត់ចាយទេហើយអញ្ចឹងក៏ឲ្យតានាំមកយកមកជួយក៏កងតបជួមុខ បាទបាទបាទរហូតដល់ថ្ងៃទី7នេះគឺ5យប់5ថ្ងៃដែលខ្ញុំនៅអានសេះហ្នឹងហើយខ្ញុំវាត្រូលមានតម្លាក់ត្រូវហើយដល់ហើយខ្ញុំវាឈឺទ្រូងហើយនឹងខ្នង ខ្នង ហើយក៏បានត្រូវតែងពល អូប៉ុន្តែឥឡូវបានប៉ុនពូតាមឲ្យដាក់បាទ បាទបានត្រូវត្រូវ អូនេះនេះដល់ ហើយនៅខ្នងគេខ្នងជាង អូនេះ ហើយតែ បោះម្ដាយថ្លៃ តាមដែរទៅ នេះក៏អញដកគាត់ថាខ្ញុំចេញមកអត់រួចទេវាបាញ់រយទឹកគ្នា នឹងនឹងនឹងឥឡូវក្នុងនាមបងជាអភិបាលស្រុកឈូកហើយក៏ដូចជាគណៈអបាលមន្ត្រីរាជការទាំងអស់កងកម្លាំងទាំង3ណាក្រុមប្រឹក្សាអីហ្នឹងក៏មិនភ្លេចទេហើយបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងស្រុកឈូកហ្នឹងក៏អត់ភ្លេចដែរបងមានន័យថាគាត់ក៏បានចូលរួមយ៉ាងសកម្មធ្វើត្បិតតែគាត់មិនបានទៅសមរភូមិមុខក៏គាត់បានពំនាំនៅសម្ភារៈមួយចំនួនទៀតយកមកឲ្យ យើងដែលជារដ្ឋបាលស្រុកដើម្បីជូនទៅខាងកងទ័ពដែលអូនពោជើងនៅសមរភូមិមុខហើយក្នុងនោះគឺយើងបានឲ្យទៅប្រពន្ធគ្រួសារទ័ពហើយឲ្យទៅខាងបងប្អូនប្រជាពលរដ្ឋដែលជាជនភៀសសឹកដែរហើយទ័ពយើងក៏នឹងព្យាយាមបន្តទៀតដើម្បីយកទៅឲ្យហើយសម្ភារៈមួយចំនួនគឺយើងបានរៀបចំដែលអាចធ្វើបានហើយសម្ភារៈទាំងអស់នេះយើងរៀបចំទៅតាមធំតែមិនភ្លេចទេក៏សូមអរគុណចំពោះវីរភាពបងប្អូនហើយក៏ដូចជាបងស្រីដែលមានកូនដែលជាអ្នកដែលក្លាហានការពារទឹកដីរបស់យើងគាត់នៅទីនោះពាំងទ្របខ្ញុំនៅទីនេះអត់បានពាំងទ្របទេតែខ្ញុំក៏សូមថានេះជាទឹកចិត្តដ៏ប្រសើរណាស់ពេលត្បិតតែខ្ញុំពួកខ្ញុំអត់បានកាន់កំភ្លើងតែក៏ខ្ញុំនៅតែនឹកឃើញពេលខ្លះមើលវីដេអូក៏ស្រក់ទឹកភ្នែកមួដើមកដូចគ្នាអញ្ចឹងក៏គ្រាន់តែធ្វើម៉េចឲ្យប្អូនមានសុវត្ថិភាពឈ្នះអស់មានសត្រូវត្រឡប់មកវិញជួបជុំគ្រួសារណាហើយយើងសង្ឃឹមថាធ្វើម៉េចនឹងបានប្រទេសយើងបានសុខសន្តិភាពមកវិញសម្ដេចលោកចង់បានណាសុខសន្តិភាពហើយយើងក៏ត្រូវការសន្តិភាពដែរយើងមិនចង់ច្បាំងទេយើងបែកបាក់គ្រួសារអីយើងអត់ត្រូវការជាដាច់ខាតអញ្ចឹងគឺយើងចង់បានតែសន្តិភាពហើយក្នុងឱកាសនេះដែរបងក៏ទៅរួចដៃអញ្ចឹងបានប្រាប់ទៅលោកពុកមេឃុំមេភូមិហើយនឹងក្រុមការងារឲ្យអញ្ជើញប្អូនមកដើម្បីជួបសម្ដែងសំណាងបន្ថែមទៀតដោយសារតែបងអត់មានពេលវេលាទៅទៅនោះទេអញ្ចឹងច្រើនណាស់អញ្ចឹងគឺពេលដែលប្អូនរៀងក្រាន់ហើយអញ្ជើញប្អូនមកវិញដើម្បីនៅទីនេះឲ្យឃើញនៅសាលាស្រុករបស់យើងយើងយកចិត្តទុកដាក់យ៉ាងម៉េចអញ្ចឹងពេលខ្លះយើងយឺតតែគាត់ថាយើងឲ្យពុកមេឃុំទៅមកជំហានហើយពុកមេឃុំបណ្នាវហើយក្នុងនេះគឺមានថវិកាច្រើនទេតែជាថវិការបស់ប្អូនប្រុសដែលរៀនថ្នាក់ទី6ដែលគាត់ឲ្យមកម្សិលមិញបាទហើយគាត់នឹងគឺសន្សំលោកកូនជ្រូករបស់គាត់រយៈពេល1ឆ្នាំបានគឺគាត់ឲ្យតាមកទីនេះយកមកបោកនៅមុខខ្ញុំទាំងអស់ហើយនឹងក្រុមការងារថាជូនបងកងទ័ពសមរភូមិមុខហើយអញ្ចឹងថវិកានេះគឺខ្ញុំអត់ឲ្យទៅណាទេគឺជូនទៅខាងកងទ័ពជួរមុខដើម្បីឲ្យដល់នឹងដៃរបស់បងអូនតែម្ដងឲ្យគាត់នឹងបានឃើញហើយខ្ញុំនឹងជូននៅវីដេអូហ្នឹងឲ្យឃើញថាតាក់ទងជាមួយនឹងបងអូនហ្នឹងគាត់មានគាត់ថាទឹកចិត្តរបស់គាត់បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនថាពួកគាត់នេះគឺជាពុកសិស្សនៅសាលានៃក្រហមទឹកចិត្តរបស់គាត់បានថាណាសំបានលុះដល់រយៈពេល1ឆ្នាំហើយអត់ចាយទេហើយអញ្ចឹងក៏ឲ្យតានាំមកយកមកជួយក៏កងកងមុខហើយឥឡូវនេះទៅដល់ហើយហើយសួរទៅកងកងឥឡូវកងណាចឹងថាការដែលកងសំនេះអូនគាត់បងហើយហើយបងផ្ទាល់ជាមួយប្រមាណតែយើងនេះយើងទៅនេះតាឲ្យតាជូនមកបាទពេលខ្លះមើលខ្ញុំមើលវាស្រុកដួលដែលគាត់ទូចតែគាត់មានស្មារតីមានបេះដូងស្រឡាញ់ជាតិរបស់យើងអញ្ចឹងគឺគាត់មកពីសំគាត់ញញឹមថវិកាដែលគាត់ពិសោធន៍ មួយឆ្នាំនេះជូនទៅកងទ័ពជួរមុខអញ្ចឹងគឺខ្ញុំបានយកមកហើយតែនំនេះគឺបងប្អូនប្រជាពលរដ្ឋលោកឲ្យហើយបន្ទាប់មកយើងបិទជា logo របស់ស្រុកឈូកឲ្យដឹងពីប្រភពរបស់យើងថានៅស្រុកឈូកនេះជាសប្បុរសជនដែលបានផ្ដល់មកអញ្ចឹងមានបុកមានត្រីខមានអាហារក្រៀមក្រៀមផ្សេងទៀតនំនេះគឺជានំដែលបងប្អូនយើងផ្ញើនៅក្នុងស្រុកឲ្យទេអញ្ចឹងយើងរៀបចំជាលក្ខណៈពិសេសជូនទៅដែរហើយនេះពីឆារបស់ស្រុករបស់យើងនេះចង្ក្រាននោះអ្នកធ្វើហ៎អញ្ចឹងគឺយើងធ្វើហើយយើងច្រោះសម្រាប់កងទ័ពពិសេសរបស់យើងអញ្ចឹងទាំងអស់នេះគឺជាសម្ភារៈដែលយើងជូនទៅបងអូនហើយក្នុងនេះមានទឹកសុទ្ធមានអង្ករមានមីមានទឹកត្រីបវិកាហើយក្នុងនេះដែរប្រពន្ធខ្ញុំគឺមានបវិកាបន្ថែមទៀត អានេះគឺគាត់បងចាំបានថ្ងៃដែលបងទៅជួបពុកម្ដាយក៏ជាដល់បងរកចាំរហូតដល់វិញបងមកតបងតបជាកម្លាំងចិត្តដល់កូនទៅដល់អូនកូនគេកូនយើង។